យើងធ្វើឲ្យវានេះណាអត់មាននេះទេសាលាណាគ្រប់គ្រងកូនគេរាប់រយរាប់ពាន់ណាហើយអត់ឲ្យអត់មាននយោបាយអញ្ចឹងមិនកើតណាធ្វើឲ្យវាស្រូតតិចមើលឥឡូវយើងកំណត់គ្នាអញ្ចឹងទៅរៀបចំជាគេហៅថាជាស្តង់ដារមួយណាផ្ទេសិទ្ធឲ្យអភិបាលរាជធានីខេត្តជាអ្នកតែងតាំងអញ្ចឹងហ្នឹងហើយលើមូលដ្ឋាននៃការវាយតម្លៃរបស់មូលដ្ឋានក្នុងករណីដែលការកន្លែងនាយកនៅទំនេរក្នុងរយៈពេល1ខែគឺសិទ្ធិនេះនឹងត្រូវធ្លាក់មករដ្ឋមន្ត្រីអប់រំតែងតាំងវិញយើងដាក់អញ្ចឹងទៅវិញព្រោះចេះមិនមែននៅចាំបាននេះយប់មួយខ្ញុំទូរស័ព្ទម៉ោងប្រហែលជា10កន្លះយប់ខ្ញុំទូរស័ព្ទរនរននេះខ្ញុំថាណែឥឡូវគេវាយអរិញណែគេវាយ WhatsApp ចូលមកខ្ញុំដើម្បីសួរបញ្ជាក់អំពីរឿងហ្នឹងគេអ្នកស្គាល់គេដឹងគេមកសួរឲ្យខ្ញុំហើយឥឡូវច្បាស់ជាសួរច្រើនទៀតនៅពេលដែលខ្ញុំបង្ហោះ Facebook ពីមុនគេខ្ញុំអត់មាន Facebook ផងគេរកលេខ WhatsApp ខ្ញុំតតែឃើញណាមកសួរខ្ញុំខ្ញុំសួរទៅថាចុះវិទ្យាល័យនឹងមិនបានអត់មានអត់មាននាយកថានឹងបកគលឲ្យមូលដ្ឋានហើយតែមូលដ្ឋានអត់តែងតាំងអញ្ចឹងឆ្លើយដាក់គ្នាឥឡូវកុំឲ្យឆ្លើយដាក់គ្នាមានទេកំណត់ថាតែកាលណាម្នាក់ចូលនិវត្តន៍ម្នាក់ត្រូវឡើងជំនួសហើយបើក្នុងរយៈពេល1ខែមិនតែងតាំងទេយើងតែងតាំងទៅ